ព្រឹត្តិបទទស្សនជនដែលកំពុងទស្សនាការផ្សាយបន្តផ្ទាល់របស់ Postview និង Postview TV ក៏ដូចជា Postview Media នៅចំណុចផ្លូវ106កែងនឹង51ដែលស្ថិតនៅក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញបាទរជនផ្លាក់លេខភ្នំពេញបាទ PBS 12និង11បាទភ្នំពេញ PBS 12និង11បាទបានបុកឲ្យជាមួយនឹងរជន Toyota ព្រោះបាទអានេះ Fortuner ហ៎គេFortin បាទ Fortin បាទរងមកពីកើតណាបានរងការខូចខាតផ្នែកខាងមុខដោយមានសភាពបាទធ្ងន់ធ្ងរខ្លាំងមែនតើបាទលោកអ្នកបានឃើញហើយជាមួយនឹងការទស្សនាបាទខ្ទេចខ្លាំងមែនតើបាទសម្រាប់រថយន្ត Fortin នេះបាទគឺខ្ទេចផ្នែកខាងមុខមានសភាពធ្ងន់ធ្ងរខ្លាំងដូចស្ថានភាពដែលលោកអ្នកបានទស្សនាការផ្សាយបន្តផ្ទាល់ហើយបាទបាទ Fortin បាទរងការខូចខាតនេះគឺបំណែកនៅខាងមុខណាបាទគឺធ្ងន់ធ្ងរខ្លាំងឥឡូវនេះគឺការចរចានេះឬបញ្ចប់រឿងនៅកន្លែងកាត់ហេតុហើយដោយយើងអត់តន់ដឹងថាយ៉ាងណាទេហើយយើងធ្វើការផ្សាយពាក់ព័ន្ធទៅនឹងហេតុការណ៍នៃគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះផងដែរបាទហើយយើងមើលស្ថានភាពបាទជាក់ស្ដែងនៃរថយន្តនេះគឺខ្ទេចផ្នែកខាងមុខធ្ងន់ធ្ងរខ្លាំងណាបាទហើយបាទប្រិមិត្តបានឃើញហើយបាទនេះគឺផ្លាក់លេខភ្នំពេញបាទ2BS 12និង11បាទសម្រាប់លោកទៀតដែលលោកអ្នកបានទស្សនាហើយចំណាយឯរថយន្តToyota ព្រោះខាងលើនេះគឺបាទកាពិតមួយចំៀងតែម្ដងបាទស្ថានភាពនៃការខូចខាតនេះគឺកាពិតផ្នែកទ្វារខាងឆ្វេងបាទប៉ុន្តែយើងអត់ដឹងថាមានលើរបួសណាបាទសមត្ថកិច្ចក៏បានមានវត្តមាននៅទាំងកន្លែងកាត់ហេតុដែរកំពុងជួយសម្រួលឲ្យភាគីទាំងសងខាងហើយរថយន្ត Toyota ព្រោះនេះគឺផ្លាក់លេខភ្នំពេញបាទ 2BM បាទ45និង32 45និង32បាទសម្រាប់ហេតុការណ៍នៃគ្រោះថ្នាក់ចរាចរណ៍បងសមាជិកខ្ញុំសុំជួយបន្តិចបងឥឡូវការដោះស្រាយយ៉ាងម៉េចដែរបងយកជួយអញ្ចឹងខាងណាសងខាងណាដែរបងខាងទំនើបសងព្រោះបងណាអូអញ្ចឹងមានថាយកទៅជួសជុលបងណាអរគុណច្រើនអរគុណច្រើនអរគុណប្រិមត្តទូតស្នជនណៃកំពុងទស្សនាឥឡូវនេះគឺការដោះស្រាយទៅបានបញ្ចប់ហើយដោយរជនបាហ្វតីងបាទព្រមយករជនតូយតាព្រោះខាងលើនេះទៅជួសជុលដើម្បីបញ្ចប់រឿងបាទនៅនឹងកន្លែងកាត់ហាត់តែម្ដងជាមួយនឹងទំភូមិនៃស្ថានភាពនៃការខូចខាតនៃរជននេះគឺមានសភាពធ្ងន់ធ្ងរខ្លាំងបាទ106កែង51 106កែង51មានរបួសហើយបងមនុស្សមានរបួសហើយយើងអត់តន់ដឹងដែរទេបាទទស្សនិកជនអត់មានរបួសហើយណារបួសបាទអត់មានអ្នករបួសទេបាទគឺមានតែរជននេះគឺរងការខូចខាតហើយមានសភាពធ្ងន់ធ្ងរឥឡូវនេះគឺភីគីខាងរជនបាទ Fortin Fortin នេះគឺព្រមជួសជុលនៅរជន Toyota ព្រោះបាទពុះកិច្ចសន្យាដើម្បីធ្វើការជួសជុលឲ្យណាហើយយើងឃើញទំហំនៃការខូចខាតនេះគឺរជន Toyota ព្រោះនោះគឺខូចខាតមួយចំហៀងទ្វារតែម្ដងបាទស្ថានភាពនោះគឺខ្ទេចខ្លោចហើយបែកកញ្ចក់ផ្នែកខាងឆ្វេងត្រកងណាប៉ុន្តែมันមានអ្នករងរបួសទេគ្រាន់តែរងការខូចខាតនៃរជននឹងតែប៉ុណ្ណោះយ៉ាងណាការដោះស្រាយទៅនឹងកន្លែងកាត់ហេតុត្រូវបានបញ្ចប់ទៅហើយហើយភាគីខាងរជនសេរីទំនើបនឹងក៏បានព្រមចេញថ្លៃជួសជុលសំណងផ្ដល់ជូនទៅកាន់រជន Toyota ព្រោះតែម្ដងស្ថានភាពរបស់ជាក់ស្ដែងដូចទស្សនជនបានទស្សនាហើយក្នុងផ្លូវក្នុងស្ថានភាពផ្លូវបំបែកជា4ជាមួយនឹងការបើកបោបាទល្បឿនលឿនអញ្ចឹងក៏បង្កឲ្យខ្លាយទៅជាគ្រោះថ្នាក់សូមបងប្អូនមេត្តាប្រុងប្រយ័ត្នចំពោះនៅចំណុចផ្លូវបំបីជា4នេះផងដែរយ៉ាងណាការចរចាត្រូវបានបញ្ចប់រឿងនៅកន្លែងកាត់ហេតុបាត់ទៅហើយមិនមានការវាស់វែងវែងឆ្ងាយនោះទេដោយរជនសេរីទំនើប40នេះគឺគាត់ព្រមធ្វើការចេញថ្លៃបាទការខូចខាតទៅលើរថយន្ត Toyota ព្រោះក្នុងស្ថានភាពដែលសំណងណាមួយដូចជាការជួសជុលបាទជួសជុលឲ្យមកស្អាតអីចឹងទៅហ្នឹងហើយប្រិមិត្តយ៉ាងណានេះព្រោះមកវិញណាបងឡានព្រោះហ្នឹងគឺមកពីនេះទៅមកពីនេះទៅបាទហើយ Fortin ហ្នឹងមកពីនេះមកអញ្ចឹងណាអូបាទ
หายบอกคือบอกเวลมาจังมาจุ่มไว้ตัวในชนนะบ่าอะไรนี่คือปุกวัดกระปงตายทุกการสำรองสำรวลหายหนึ่งยกรถยนต์เจนปีกับลายการหายแต่มาดองขนมสะพานอภิบาลเจสได้บ่าลุยลุงเนี่ยบ้านตุสนาการสายตอนของได้เอาคนนะฮะเปรมุดได้ในยุงความตัวรอการสายกับดูจีการสายบรรทบตัวระบบพอฟิวเชื่อมาวันละชมจะมีบลีหายยุงชุกนี่รอการสายระบบยุงจีบต่อติดอย่างน้าปอร์มินลำอัดเชื่อมบัตรหนึ่งจะมีจุนเตลเว็บไซต์หนึ่งแกหักตัวบอลพอฟิวทีวีกับดูจีพอฟิวมีดีของได้เอาคนต่อในกระดูกสมจะมีบลีชุกนี่รอการสายระบบยุงจีบต่อ